ឥឡូវខ្ញុំមកបង្ហាញផតតាំងពិតពិតសេរីមង្គលអាពាហ៍ពិពាហ៍សវណ្ណរងម៉ាម៉ាថ្ងៃទី26ខែកុម្ភៈឆ្នាំ2026ណា អញ្ចឹងយើងអត់ចិត្តដល់ អ្នកទាំងអស់គ្នាពេលច្រើនគាត់ខមមិនថាពួកខ្ញុំសំដែងឥឡូវយើងមកបញ្ចេញផុសតាងពិតប្រកបអាហ្នឹងគឺបងប្អូនឃើញគឺលេងសំដែងហើយឥឡូវខ្ញុំមកបង្ហាញផុសតាងពិតពិតសេរីមង្គលអាពាហ៍ពិពាហ៍សវណ្ណរងម៉ាម៉ាថ្ងៃទី26ខែកុម្ភៈឆ្នាំ2026ណា អញ្ចឹងយើងចិត្តដល់ថ្ងៃហើយអញ្ចឹង ហ្នឹងហើយ សង្ឃឹមថា fan fan មិនថា fan ខាងខ្ញុំ ចា៎ ខាងអូនម៉ាម៉ាខាងអូនកន្ធីគាត់នឹងយកអារម្មណ៍ឲ្យបើកចិត្តទទួលយកការពិតបាន បងប្អូនគិតថាខ្ញុំលេងសើចលេងសើចតែថ្ងៃនេះខ្ញុំមកបើកបង្ហាញការពិតឲ្យបងប្អូនឃើញនិយាយទៅបើសិនជាយើងអត់បង្ហាញការពិតគឺគាត់នៅតែគិតថាយើងលេងដោយសារតែយើងធ្វើ សម្ដែង យើងថតលេងសើចលេងសើចគាត់អត់ជឿយើងទេ តាមពិតមនុស្សបងអត់ចេះនិយាយច្រើនទេ ហ្នឹងហើយ តែបើនិយាយហើយគឺជាការពិតហើយថ្ងៃនេះមកជួបជុំជាមួយ គ្រួសារ គ្រួសារ ចាខាងខ្ញុំ បាទខាងអូនម៉ាម៉ា ឥឡូវបើបងប្អូនអត់ជឿឥឡូវនេះខ្ញុំឆាតទៅហៅភ្ញៀវបដាបដាដោយសារតែយើងមកគិតគូរគ្នារឿងហៅភ្ញៀវអញ្ចឹងណាហើយអ្នកដែលខ្ញុំហៅមុនគេគឺបង director ប្រចាំរបស់ខ្ញុំហ្មងឥឡូវនេះខ្ញុំឆាតទៅគាត់ណាខ្ញុំផ្ញើធៀបទៅខ្ញុំឆាតទៅគាត់ មើលអើយគាត់ចាំអើយ នេះខ្ញុំឆាតទៅគាត់ទៅណាខ្ញុំជម្រាបការមួយចាំពេលបានជួបគ្នាខ្ញុំនឹងយកធៀបការឲ្យគាត់ផ្ទាល់ហ្មងដោយសារតែឥឡូវហ្នឹងយើងហៅត្រួសត្រាសតាមឆាតសិនព្រោះធម្មតាឥឡូវគឺយើងហៅតាមឆាតសិនហើយប៉ុន្តែគ្រាន់តែបើយើងបានជួបគ្នាអាហ្នឹងបានយើងឲ្យសបុតគាត់ផ្ទាល់អញ្ចឹងណាឥឡូវនេះគឺខ្ញុំឆាតទៅបងស្រីខ្ញុំមួយទៀតគាត់ជាម្ចាស់ brand របស់ស៊ីកាដូផ្ទាល់ខ្ញុំលាក់គាត់យូរហើយខ្ញុំអត់ដែលបង្ហាញឲ្យគាត់ដឹងឥឡូវនេះខ្ញុំឆាតទៅគាត់ហើយខ្ញុំផ្ញើទៅឲ្យគាត់ខ្ញុំផ្ញើទៅគាត់ហើយនេះអានេះខ្ញុំផ្ញើណាព្រោះតាំងប៉ិតប៉ិតណាខ្ញុំវយទៅគាត់ចែអូនជំរាបការចែមួយផងណាថ្ងៃទី26ខែ2 2026ខែក្រោយណាចែកុំភ្លេចទៅផងណានេះខ្ញុំឆាតទៅចាំពេលជួបគ្នាផ្ទាល់ចាំយកសបុតឲ្យចែហ្មងបងប្អូននេះខ្ញុំឆាតទៅគាត់ហើយអញ្ចឹងបងប្អូនប៉ុណ្ណឹងណាអរគុណជំរាបលាជំរាបលាប៉ែនបង យ៉ាងសិនមិន នេះជា reaction របស់ចែខ្ញុំដោយសារខ្ញុំលាក់គាត់យូរហើយ អាណាគេកានឯងមែនម៉ាម៉ានោះអាណាគេកានឯងមែនម៉ាម៉ា មិនបានអត់ជឿខ្ញុំខ្ញុំអត់យល់ទេនេះអត់ចឹងខ្ញុំប្រាប់គាត់ថាមែនតើខ្ញុំជំរាបការជំរាបអីគាត់ត្រឹម បង ត្រូវ ហើយ ប្អូនឯងថារឿងអីក៏ដោយយើងមិនបាច់លាក់គាត់ទេលាក់បងប្អូនមហាជនយើងទេ ខ្ញុំថា នៅ ចង់ ពេលដែលគាត់ លាក់ឲ្យបាន ដឹងហើយ យូរ គាត់នឹងប្រកាសជាខឹងយើងអញ្ចឹងអ្វីដែលបង្ហាញបានវាអត់ជាកំហុសឯងទេអញ្ចឹង អីទេដល់ថ្ងៃគង់ដឹងហើយជឿបងដល់ថ្ងៃច្បាស់លាស់គឺដឹងហើយអញ្ចឹងបងប្អូនចាំតែមើលដល់ថ្ងៃទៅខ្ញុំអត់ចេះនិយាយ តាមពិតខ្ញុំអត់ច ង់ ង់ឲ្យអូនម៉ាម៉ាគាត់លាក់បាំងយូរដល់ថ្នាក់ហ្នឹងទេប៉ុន្តែខ្ញុំថាកុំធ្វើបាបចិត្តខ្លួនឯងទៀតអី យើងមិនអាចកុហកយើងកុហកគេបានតែមិនអាចកុហកខ្លួនឯងបានទេណា ត្រូវ ចា